បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើការចែករំលែក website មួយសម្រាប់បងប្អូនទាំងអស់គ្នាគាត់ចង់ build កុំព្យូទ័រ build PC ជាលក្ខណៈ PC ខ្ញុំមាន website មួយនេះបងប្អូនទាំងអស់គ្នា search ពាក្យថាបែបនេះ Pathpicker បែបនេះបងប្អូន website នេះគឺ pathpicker.com ចុចlênមកសម្រាប់បងប្អូនទាំងអស់គ្នាគាត់ចង់សាក build កុំព្យូទ័រលេងមុនគាត់ទៅទិញអីចឹងទៅថាក្នុង PC មួយមានអីគេខ្លះចឹងទៅយើងអាចសាករៀន build វាមុននឹងយើងទៅទិញឬក៏យើង build កុំព្យូទ័រអីចឹងទៅយើងចុច PC builder នេះមកដើម្បី build ឬក៏មើលកន្លែងគេ build ស្រាប់ក៏បានដែរតែណែនាំឲ្យយើងរៀនអាចរៀនអនុវត្ត build ខ្លួនឯងនេះសម្រាប់យើងរៀនក៏បានដែរយើងអាចរៀន build ក្នុងនោះបានចំពោះការ build យើងមានដូចជាមាន CPU ក្នុងកុំព្យូទ័រយើងមាន CPU ចាំបាច់ធ្វើតែមាន CPU CPU cooler នេះហៅថា CPU យើងហ្នឹងវាអត់សូវជាចាំបាច់អីម៉ាហ្នឹងតែអ្វីដែលយើងសំខាន់ជាងហ្នឹងគឺ CPU motherboard ហើយ RAM ហើយអ្វីដែលយើងចង់ដឹងមួយទៀតគឺ storage ហើយយើងត្រូវយកជាប្រភេទអី SSD ឬមួយក៏ HDD អញ្ចឹងទៅវីដេអូកាតអីចឹងទៅcase នេះក៏អត់សូវសំខាន់ដែរវាគ្រាន់តែជារូបរាងដាក់ CPU ដាក់កុំព្យូទ័ររបស់យើងទេលើតុឬអីគឺមាន style case ផ្សេងៗគ្នាអញ្ចឹងទៅមក power supply នេះសម្រាប់គត់គង់ស្រង់អគ្គិសនីទៅឲ្យកុំព្យូទ័ររបស់យើងថាវាត្រូវការស៊ីប៉ុន្មានអញ្ចឹងទៅចំពោះ operating system នេះពេលយើងទៅឡើងកុំព្យូទ័រកន្លែងហ្នឹងគឺមាន free license ឲ្យយើងអញ្ចឹងទៅពួក Windows អីចឹងទៅអាហ្នឹងគឺយើងមិនចាំទិញទេប៉ុន្តែក្នុងនេះការ build នេះគឺយើងសិតតែទិញទាំងអស់ប៉ុន្តែចំពោះនៅស្រុកខ្មែរយើងពេលច្រើនគឺវាមានរបស់ Craig ច្រើនជាងយើងអាចប្រើវា free បានចំពោះ monitor នេះក៏វាសំខាន់ដែរយើងត្រូវយកម៉ានអ៊ីងអញ្ចឹងទៅហើយកន្លែងនេះក៏ដូចគ្នាដែរកន្លែង extension card networking នេះតភ្ជាប់មួយ wireless តភ្ជាប់មួយ internet អីចឹងទៅអាកន្លែងនេះperipheral នេះចំពោះរុនសម្រាប់ដោតចំពោះពពុះ external ដោតចូលក្នុងកុំព្យូទ័ររបស់យើងចឹងអានេះវាអត់សូវជាសំខាន់ទេអ្វីដែលសំខាន់ចង់ឲ្យយើងចេះដឹងរើសចំពោះប្រភេទ monitor ដូចជាវីដេអូកាតអីចឹងទៅ storage RAM motherboard និង CPU ហ្នឹងគឺអ្វីដែលសំខាន់ខ្ញុំបានសាក build វាលេងដែរនេះហើយពេលយើង build ទៅយើងមានចំនួនលុយអីក្នុងហ្នឹងគឺវាគិតឲ្យយើងអញ្ចឹងយើងអាចស្មានឬក៏ប៉ាន់ស្មានថាតើយើងទៅទិញហ្នឹងអស់ប៉ុណ្ណឹងតើវាគួរសមឬក៏មិនអីចឹងទៅបើយើងទូទាត់លុយអីចឹងទៅអានេះគឺជាលេងនេះខ្ញុំ build ហើយsorry ខ្ញុំ build ហើយកន្លែងនេះខ្ញុំ build ហើយជប់បងប្អូននេះគឺខ្ញុំ build ហើយបងប្អូននេះចាំខ្ញុំ copy link ឲ្យគឺខ្ញុំ build ទាំងអស់គឺ total budget របស់ខ្ញុំគឺអស់តា942 ដុល្លារគឺ total budget របស់ខ្ញុំbuild ហ្នឹងតោះខ្ញុំនឹងនិយាយទូទៅពីលើមកវិញអានេះគ្រាន់តែជាការ build ឧទាហរណ៍ខ្ញុំយក CPU Intel ពួកក្រុមហ៊ុន Intel Core i7 ចំនួនទី10បងប្អូនចំនួនទី10ហ្នឹងហើយចំនួនទី10ចិត្តចូលទី11ហ្នឹងទេយើងអាចចូលទៅមើលបានមើលលម្អិតរបស់វាបានយើងចុចលើវាមក CPU វិញ CPU យើងអស់ក្រោមមកយើងមាន
detail ពី CPU ហ្នឹងអីចឹងទៅសិនខ្ញុំខកនេះគឺនិយាយពី CPU ច្រើនហើយយើងចុចថយមកវិញនៅយើងចុចលើវានេះចុចលើវាចុចលើពាក្យនេះមក Intel Core i7 នេះគឺវាមាន detail ចំពោះ performance boost clock អានេះគឺ speed របស់វាបងប្អូននេះ sorry នេះ speed របស់វា speed CPU របស់យើងវាដំណើរការ 3.8 GHz វាដើរលឿនគួរសមគឺយើងអាចនិយាយបានថាវាលឿនណាប៉ុណ្ណឹងប៉ុន្តែនេះវាអត់មានដែរមានថាអត់មានកង្ហើរក្នុងនោះទេអញ្ចឹងយើងត្រូវថែមកង្ហើរខ្លួនឯងចំពោះ CPU នេះហើយវាមានខោរបស់វា8កន្លែងហ្នឹងគឺយើងដឹងវាទូទៅតែកន្លែងនេះចំពោះការវារបស់យើងកន្លែងហ្នឹងគឺត្រូវសំខាន់គឺយើងត្រូវដឹងកន្លែងហ្នឹងដើម្បីឲ្យយើងទិញ CPU មកដើម្បីឲ្យវា support មួយដែល motherboard របស់យើងកន្លែងហ្នឹងគឺវា LGA 1200កន្លែងហ្នឹងអាហ្នឹងគឺ CPU យើងប៉ុណ្ណឹងហើយយើងអាចប៉ាន់ស្មានលុយរបស់វាថយវិញតម្លៃរបស់វាគឺ300 CPU នេះវាថ្លៃដែរអានេះចឹងយើងអានេះមិននិយាយទេអានេះក្នុងនេះគេអត់គិតតម្លៃឲ្យយើងទេឡើយនេះយើងពេលទិញអាហ្នឹងវាសំខាន់ណាស់នេះយើងអាចរក CPU ណាដែលអាចមានពពាក់ color ហ្នឹងអីស្រាប់ចំពោះនេះ motherboard នេះខ្ញុំយក MSI ក្រុមហ៊ុន MSI ហើយខ្ញុំថា support មិនដូចនេះមិញគឺវាមាននេះដូចកន្លែង CPU នេះមិញគឺវាមានកន្លែងនេះអញ្ចឹងយើងត្រូវសម្គាល់ថាទិញទៅម៉េចឲ្យ CPU របស់យើងដោតជាមួយនឹង motherboard ត្រូវគ្នាពេលយើង build អីចឹងណាកន្លែងនេះការពិតទៅខ្ញុំមិនមែនអ្នកចេះ build អីទេតែខ្ញុំរៀនបានដឹងខ្លះចឹងខ្ញុំយកចែកម្លែកហើយក៏ធ្វើជាវីដេអូទុកនេះគឺយើងមើលឡើងនេះដើម្បីឲ្យយើងដឹងថាយើងអាច connect មួយ CPU និង motherboard ត្រូវគ្នាបានគឺយើងមើលនេះ LGA 12នេះអញ្ចឹងយើងថយវិញមកហើយយើងមកមើល motherboard របស់យើងវិញចំពោះ motherboard នេះយើងคลิกមើលលេខហ្នឹងមកគឺឡើងយើងមើល socket របស់វាដូចគ្នាយើងអូនក្រមកប្រភេទ socket របស់វានេះចំពោះ motherboard ហ្នឹងចុះអមនៅ socket របស់វាគឺវាដូចគ្នាគឺជារួមទៅឲ្យតែប្រភេទ LGA ហ្នឹងវាមានន័យថាវាដាក់មួយគ្នាត្រូវហើយហ្នឹងបងហើយ RAM maximum របស់វាគឺដល់ memory RAM max របស់វាគឺដល់ 128GB ហើយ RAM tab គឺប្រភេទ DDR4 ហើយមាន4 slot អញ្ចឹងយើងអាចបន្ថែម RAM អីបានយើងត្រូវចេះមើលអស់ហ្នឹងកន្លែងហ្នឹងអញ្ចឹងកន្លែងនេះយើងត្រូវចេះមើលអស់ហ្នឹងហើយតម្លៃរបស់វាគឺថា130ឯអានេះជាប្រភេទ RAM ជា scale អានេះ RAM គឺវាតម្លៃវាធូរថ្លៃដែរក្នុងហ្នឹងយើងអាចរើស RAM អីមានច្រើនទៀតយើងអាចរើសតាមប្រភេទ RAM យើងទៅដឹងម៉ាក RAM ថាវាតម្លៃម៉ាកអីហើយក្នុងហ្នឹងវាមកពីនៅក្នុង website តម្លៃរបស់ RAM អីហ្នឹងវាមកក្នុង website Amazon អីចឹងទៅវាមានមកពី website ផ្សេងៗអញ្ចឹងយើងអាចមើលតម្លៃតាមហ្នឹងបាននេះ RAM RAM ចំពោះ 16GB 2x8 RAM 16GB នេះចំពោះ storage នេះខ្ញុំដូចកាលពេលខ្ញុំ build គឺខ្ញុំដាក់ storage នេះជាប្រភេទជា hard disk ជាប្រភេទដែល HDD ចំពោះការដាក់យើងយក SSD នេះ solid state drive នេះគឺវាដើរលឿនប៉ុន្តែតម្លៃរបស់វាថ្លៃអាហ្នឹងអានេះខ្ញុំយកមកទេវាស្មើនឹង
1000 GB 1000 GB បើខ្ញុំនិយាយខុសអ្នកទាំងអស់គ្នាអាចជួយប្រាប់ផងខ្ញុំមានចង់ផ្លេចប៉ុន្តែដូចជា1000 GB ហ្នឹងហើយមានតែ1000 GB ហ្នឹងទៀតត្រូវហើយចំពោះអានេះវាមានតម្លៃ into talk ចឹងខ្ញុំយកឲ្យវាធំតិចចំពោះការ build នេះយើងយក storage ធំចឹងគឺយើង build ពពួកចិត្តកាត់តវីដេអូ design អីផ្សេងចឹងយើងត្រូវការបន្ទប់ឯកសារធំហើយយើងយក SSD នេះដើម្បីភ្ជាប់មួយកុំព្យូទ័រយើងមកយើងងាយស្រួលវាមានល្បឿនលឿនជាងHDD ហើយវីដេអូកាតគឺយកប្រភេទនេះគឺតម្លៃវា$171ចំពោះនេះកន្លែងនេះគឺ motherboard នេះខ្ញុំយក2ព្រោះអីនៅក្នុងsorry monitor ព្រោះអីmotherboard នេះវាអាចដាក់ monitor 2បាន motherboard នេះដូចកន្លែងនេះមិញដូចជាមាន2 slot អញ្ចឹងយើងអាចដាក់វា2បានកន្លែង connect ជាមួយនឹងមើលសិនជប់សិនមើលសិនចាំមើលតើវាអាចដាក់ជាមួយ monitor 2បានអត់កន្លែងហ្នឹងចំពោះការដាក់ monitor 2ហ្នឹងគឺយើងដាក់ចំពោះនេះធ្វើ IT អញ្ចឹងវាកូដស្អីPCI ហ្នឹងហើយបងប្អូនអាច check មើលបន្ថែមទៀតបានឡើយហ្នឹងអញ្ចឹងយើងអាចប៉ាន់ស្មានតម្លៃវានៅលើនឹងបានបងប្អូនតម្លៃនេះយើងអាច check មើលតម្លៃ CPU តម្លៃ RAM motherboard អីចឹងទៅអាច check មើលមុនយើងទៅទិញថាវាតម្លៃប្រភេទហ្នឹងតម្លៃមិនដែរប្រភេទណាតម្លៃថ្លៃជាងឬថោកជាងអីចឹងចែកលេខនេះគឺខ្ញុំមិនមែនចេះដឹងទេខ្ញុំនិយាយម្ដងទៀតហើយយើងអាច search យកបន្ថែមតែគ្រាន់តែអ្វីដែលខ្ញុំដឹងខ្ញុំចង់ចែកលេខខ្លះហើយក៏ចង់ធ្វើជាវីដេអូទុកកន្លែងនេះដូចខ្ញុំចុចលេខនេះមិញអញ្ចឹងនេះយើងចុចលេខ CPU ហ្នឹងទៅយើងអាចមានប្រភេទ CPU ជាច្រើនទៀតយើងអាចទៅមើលតម្លៃតាមនឹងបានកន្លែងនេះមកមើលនៅក្នុងហ្នឹងវាមានច្រើនប្រដាប់មានប្រដាប់ច្រើនពីក្រុមហ៊ុនអីចឹងយើងអាច build យើងអាចរើសតាមនឹងបានហើយយើងមើលតម្លៃអញ្ចឹងណាមុនយើងទៅទិញអញ្ចឹងទៅនេះយើងមានច្រើនប្រភេទCPU អីចឹងទៅមាន AMD អញ្ចឹង Ryzen 5អីចឹងទៅមានច្រើនណាតែពពួកអស់នេះដូចជាថ្លៃពពួកអានេះដូចជាថ្លៃជាង Intel ហ្នឹងហើយគឺអាពីរហ្នឹងគឺប្រហែលគ្នាគឺដើរទៅគ្នា AMD ហ្នឹងហើយនឹង Intel គឺក្រុមហ៊ុនពីរហ្នឹងគឺទៅគ្នាគឺពីច្រើនគឺមានពីរហ្នឹងហើយវាមកពីក្រុមហ៊ុនផ្សេងៗគ្នាយើងអាចមើលតម្លៃតាមនេះហើយពេលយើងទៅទិញយើងអាចយល់ដឹងខ្លះពីតម្លៃហើយវាអាចអត់ដូចគ្នាទាំងស្រុងទេតែយើងអាចគ្រាន់តែដឹងយើងអាចសួរគេបន្ថែមទៀតបានអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនទាំងអស់គ្នានេះចាំខ្ញុំដាក់ link ដែលរបស់ដែលខ្ញុំ build ឲ្យបងប្អូនគ្នាហើយបើសិនជាខ្ញុំ build ខុសអីយើងអាចជួយណែនាំផងបើសិនអ្នកដឹងអញ្ចឹងណាអញ្ចឹងអរគុណវីដេអូនេះមានតែប៉ុណ្្នឹង